នៅក្នុងសម័យកាលអភិវឌ្ឍនៃបច្ចេកវិទ្យាទូទាំងពិភពលោកប្រទេសកម្ពុជាបានធ្វើបដិវត្តឧស្សាហកម្ម 4.0 ដែលជារបបទំនើបកម្មមួយដែលជួយសម្រួលដល់ការផលិតការប្រើប្រាស់និងផ្ដល់ផលប្រយោជន៍ទៅកាន់មនុស្សជាតិប្រទេសកម្ពុជាបានអភិវឌ្ឍយ៉ាងច្រើនទាំងក្នុងស្ថាប័នរដ្ឋនិងឯកជនដោយរួមបញ្ចូលនូវ technology ទំនើបនិងដើម្បីជាការរួមចំណែកជាមួយរាជរដ្ឋាភិបាលស្របតាមយុទ្ធសាស្ត្របញ្ចកោណដំណើរការទី1ក្នុងការលើកស្ទួយវិស័យ Digital នៅក្នុងប្រទេសកម្ពុជាយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី1មានបាវចនៈ5គោលដៅយុទ្ធសាស្ត្រ5ដែលនៅក្នុងនោះមានសមិទ្ធផលដូចជា Verify Gov KX ដែលបានឈ្នះមេដាយមាសពានរង្វាន់ Digital Legend នៅក្នុងឆ្នាំ2024 KX QR Salau Digital ការពង្រឹងផ្នែក Cyber Security និងការលើកស្ទួយទៅលើវិស័យព័ត៌មានវិទ្យារីឯនៅក្នុងវិស័យព័ត៌មានវិទ្យាទាមទារឲ្យមានការទំនាក់ទំនងជាមួយ Mentor Senior ការចែករំលែកបទពិសោធន៍ក្នុងវិស័យ IT ការណែនាំទាក់ទងនឹង Technology និងវិស័យការងារដោយឡែកសិស្សនិស្សិតដែលកំពុងសិក្សាទៅលើមុខជំនាញមួយនេះក៏ជួបនូវបញ្ហាចម្បងដូចជាការខ្វះខាតនូវគេហទំព័រសម្រាប់ Community Developer ក្នុងការចែករំលែកគ្នាទៅវិញទៅមកការសួរនៅសំណួរនិងជាចុងក្រោយយើងក៏សង្កេតឃើញថាJuniorមួយចំនួនបានក្លាយខ្លួនជា Web Coding ដោយមិនដឹងខ្លួនដោយសារការប្រើប្រាស់នូវ AI សម្រាប់ Generate Code ឲ្យខ្លួនដែលធ្វើឲ្យបាត់បង់សមត្ថភាពគិតទៅលើ Logic Algorithm និង Syntaxដែលសង្កេតឃើញនៅបញ្ហាទាំងអស់នេះហើយទើបពួកយើងបានបង្កើតនៅគេហទំព័រមួយដែលជាជំនួយក្នុងការទំនាក់ទំនងជាមួយគ្នាការសួរនៅសំណួរការឆ្លើយនៅចម្លើយដោយនៅក្នុងនោះមាន mentor ក្នុងការជួយបង្ហាញផ្លូវនិងក្នុងការសិក្សាស្វែងរកដូចនេះហើយសូមស្វាគមន៍មកកាន់ Cambo Stack ជាមួយនឹង Cambo Stack លោកអ្នកអាចធ្វើការ post នៅសំណួរដែលមានចម្ងល់ហើយក៏អាចឆ្លើយនៅសំណួររបស់អ្នកដទៃបានដែរដើម្បីប្រើប្រាស់នៅមុខងារពេញលេញរបស់ Cambo Stack យើងខ្ញុំសូមណែនាំឲ្យលោកអ្នកធ្វើការ login ឬ register ជាមុនសិនបន្ទាប់មកលោកអ្នកអាចចូលទៅកាន់ question page ដែលនៅក្នុងនោះមាន question following mention quick bookmark tag leaderboard ហើយលោកអ្នកក៏អាចធ្វើការ post នៅ question ការឆ្លើយនឹង answerនិងការ comment ជាមួយទាំងអស់នេះយើងបានផ្ដល់នូវ Text Editor ដែលងាយស្រួលប្រើប្រាស់សម្រាប់លោកអ្នកក៏អាចធ្វើការ bookmark ទៅលើ question ដែលអ្នកចាប់អារម្មណ៍បានដែរហើយលោកអ្នកក៏អាចធ្វើការ share នៅសំណួរទាំងនេះទៅកាន់ platform ដទៃបានដែរហើយរាល់ការ post ជាមួយនឹង question ឬ answer ពួកយើងគិតជាពិន្ទុនៅក្នុង leaderboard នៅពេលដែលទទួលបាន vote ច្រើននៅក្នុង profile លោកអ្នកអាចមើលនៅចំនួនអ្នកតាមដាន achievement community profile និងការ post របស់លោកអ្នកបានហើយលោកអ្នកក៏អាចធ្វើការស្នើសុំនៅស្លាកដែលបញ្ជាក់ពីថ្នាក់របស់អ្នកនៅវិទ្យាស្ថាន iStack បានដែរជាមួយនឹង mentor ពួកគាត់នឹងចាំជួយ support ឆ្លើយនៅសំណួរអ្នកទាំងអស់គ្នាគ្រប់ពេលតោះចាប់ផ្ដើមជាមួយនឹង Cambo Stack